Wipeout. Hello សួស្តីអប្រូ NRC ទាំងអស់គ្នាបាទជួបជាមួយខ្ញុំបាទ Setman បាទថ្ងៃនេះដែរគឺ Heads ខ្ញុំ up! មានវីដេអូ Enemy dropping មួយធ្វើ close. អំពី game Free Fire ណាអ្នកនរគ្នាហើយសម្រាប់ game នេះដែរគឺខ្ញុំធ្វើលេងសប្បាយសប្បាយអ្នកនរគ្នាដើម្បីឲ្យអ្នកនរគ្នាទស្សនាអញ្ចឹងណា Got a gun! ហើយអឺសារនេះគឺខ្ញុំចង់មកពីស្មើជាមួយនឹងអឺ team របស់ខ្ញុំធ្វើការលេងបែបពីស្មើអ្នកនរគ្នាហើយយើងអឺរើអីវ៉ាន់រើអីចឹងទៅហើយស្ងាត់មែនអ្នកនរគ្នាម្ដុំនេះគឺស្ងាត់ដែរដោយសារយើងអឺចុះរៀងខាងណាអ្នកនរគ្នាហើយខ្ញុំវាទឹកដៃវាមិនសូវខ្លាំងហ្មងទេអ្នកនរគ្នាតែតែរៀនលេងនៅខាងលេងយូរហើយអ្នកនរគ្នាអើយ game Free Fire តែមកចាប់ផ្ដើមលេងវិញអ្នកគ្នាចាប់ផ្ដើមអឺធ្វើ YouTube នៅ channel ថ្មីណាអ្នកគ្នាអ្នកគ្នាកុំភ្លេចជួយ Subscribe និង like អឺ YouTube ខ្ញុំម្នាក់មួយផងដើម្បីខ្ញុំធ្វើវីដេអូល្អជាងនេះឲ្យអ្នកនរគ្នាមើលអ្នកគ្នាហើយកន្លែងនេះដែរគឺមានគេប៉ះគ្នាអ្នកគ្នាអញ្ចឹងខ្ញុំធ្វើការចូលទៅជួយគ្នាខ្ញុំតែខ្ញុំទៅអត់តន់ហ្នឹងណាគាត់ស៊ីអស់ហើយអ្នកគ្នាអាយ៉ាមានគេមកបាញ់ក្រោយអ្នកនរគ្នាមានគេបាញ់ក្រោយអាយ៉ាបាញ់អត់ត្រូវតាមប្រកបទៀតទៅនេះ នេះបាច់ក្បាលហ្នឹងហើយអ្នកគ្នាអើយតែខ្ញុំបាញ់អត់សូវខ្លាំងទេអ្នកគ្នាខ្ញុំលេងទឹកដៃល្មមល្មមឯអ្នកគ្នាហើយក៏មិនសូវមាន skin នេះអ្នកគ្នាឃើញបាញ់ជាមួយគេមិញបាញ់អត់ឈ្នះហ្នឹងបាញ់ចង់ឈ្នះអ្នកគ្នាគេស្ដាប់មកគ្រាប់ហ្នឹងខ្ញុំខ្លាចជាងគេស្ដាប់មកគ្រាប់ហ្នឹងអ្នកគ្នាគឺវាតែចូលក្បាលហ្នឹងមកគ្រាប់នោះហើយណានេះឈឺអាហ្នឹងខ្ញុំខ្លាចដែរនេះមិញបើគាត់បាញ់ចូលក្បាលក៏ខ្ញុំងាប់ដែរអ្នកគ្នាឥឡូវនឹងការរត់រីវ៉ាន់រត់អីធម្មតាអញ្ចឹងទៅអ្នកគ្នា យើងរើយវ៉ាន់ត្រេះត្រេះសិនអ្នកគ្នាដោយសារអឺយើងនៅកន្លែងនេះអត់សូវមានមនុស្សដែរអ្នកគ្នាអញ្ចឹងយើងធ្វើការរើយវ៉ាន់រើអីឲ្យវាគ្រប់គ្រាន់ដើម្បីយើងទៅជួប enemy បាញ់បន្តទៀតហើយកន្លែងនេះដែរគឺខ្ញុំឡើងទៅ peak ណាអ្នកគ្នាកន្លែងនេះកាត់មកដល់កន្លែងនេះគឺយើងរត់ឡើងទៅរក peak ដើម្បីដល់រក enemy ទៀតណាអ្នកគ្នាដោយសារនៅក្រោមមិញអត់មានមនុស្សទេអ្នកគ្នាហើយកន្លែងនេះចុះប៉ះ enemy មួយហើយគ្នាយើងធ្វើស៊ីបានអត់ដែរអ្នកគ្នា ហើយយើងធ្វើការរត់បន្តទៀតអ្នកគ្នាដោយសារនៅក្រោមនោះអត់មានមនុស្សទេអ្នកគ្នាខ្ញុំរត់មួយថ្ងៃអត់មានឃើញមនុស្សសោះខ្ញុំស្មានថាកន្លែងហ្នឹងសវមនុស្សនេះកាលខ្ញុំលេងពីមុនមុននៅកន្លែងហ្នឹងមានមនុស្សច្រើនណាស់អ្នកគ្នាហើយឥឡូវយើងធ្វើការដើររកមនុស្សតទៀតទៅហើយជា enemy នៅខាងមុខខ្ញុំអ្នកគ្នាគ្នាខ្ញុំថាអញ្ចឹងណាហើយខ្ញុំក៏បើក scan ទៅខ្ញុំឃើញខ្ញុំឃើញទៅហើយចូលថាបែរហ្នឹងលឿនមែនតើអ្នកបាញ់ត្រូវអាពីរគ្រាប់ហ្នឹងអត់ដល់ទៀតកប់កហុយបាំងករត់បាត់អ្នកគ្នាអា skill រត់លឿនហ្នឹង ខ្ញុំតាមអត់តនេះនេះអត់ដឹងទៅដល់ណាទេបោកកកនេះមួយហក់ទៅអត់ឃើញទេអ្នកនេះចឹងក៏ធ្វើការដើរទៅរកទៀតចឹងណានេះវាលឿនមែនតើខ្ញុំខ្ញុំមើលអត់តដែរអ្នកនេះខ្ញុំលឿនណាស់គេមានអា skill រត់លឿននេះមកវូបមកវូបខ្ញុំកាំងណែហ្នឹងអ្នកនេះដោយសារខ្ញុំដាក់ skill scan នេះមកអ្នកនេះច្រឡំវាដាក់ skill រត់នឹងដែរប្រហែលអាចតន់គាត់អ្នកនេះខ្ញុំដើររត់ឃើញហ្នឹងអឺគ្នាខ្ញុំថានៅកន្លែងគាត់ហើយអញ្ចឹងក៏ ញ៉ាំខ្ញុំធ្វើការទៅទៅទៅរក enemy អញ្ចឹងណាយ៉ាងដល់បាត់អ្នកគ្នាគាត់ខ្លាំងណាស់អ្នកគ្នាខ្ញុំបាញ់ប៊ីសដាច់ខ្ញុំដែរអ្នកគ្នាគាត់1 2អែមណាអ្នកទឹកដៃគាត់ល្អខ្ញុំចូលទៅបាញ់ខ្ញុំដាច់ឈាមអ្នកគ្នាគាត់ឈាមនៅសល់ចិត្តអ្នកគ្នាលេងខ្ញុំស្ងំមុខឈាមគាត់ហក់មកទៅបាញ់អត់ត្រូវដាក់វិញដួលបាត់អ្នកគ្នាលយបើតែបានចូលក្បាលអ្នកគ្នាខ្ញុំព្យាយាមបាញ់ឲ្យវាចូលក្បាលអត់ចូលក្បាលអ្នកគ្នាទឹកដៃខ្ញុំនៅកាកដែរហើយ ខាងលេង Free Fire យូរអ្នកគ្នាហើយអ្នកទាំងគ្នាស្មាននឹងកំពុងធ្វើអីបាទសម្រាប់ខ្ញុំនៅ record game ផុសហើយសង្ឃឹមថាអ្នកគ្នាជួយ Subscribe និង Like អ្នកមួយមកអ្នកគ្នាគ្រាន់តែ Like និង Subscribe ឯអ្នកគ្នាជាកម្លាំងចិត្តរបស់ខ្ញុំអ្នកគ្នាជួយខ្ញុំអ្នកមួយទៅហើយវីដេអូនេះដែរយើងធ្វើការរើអីវ៉ាន់បន្តទៀតសារស្ងាត់មែនតើអ្នកគ្នាខ្ញុំលេងមក game នេះគឺស្ងាត់មែនតើអឺវីដេអូនេះគឺចុង game អ្នកគ្នាចុង game គឺមនុស្សច្រើនអ្នកគ្នាគឺសប្បាយបាញ់មែនតើហើយឥឡូវធ្វើការរើអីវ៉ាន់បន្តទៀតទៅមុខទៀតអ្នកគ្នាទៅមុខទៀតដើម្បីដល់ enemy អញ្ចឹងណាហើយ enemy យើងមិនដឹងទៅដល់ណាអស់ហើយពិបាកដល់រកមែនតើអ្នកគ្នាមានអារម្មណ៍ថាកើបកើបមិនទេខ្ញុំរត់ពេញ map ហើយខ្ញុំរកមិនឃើញខំឡើងមកភីកនេះហើយសង្ឃឹមថាវាមានមនុស្សច្រើនណាស់អ្នកគ្នាហើយខ្ញុំរត់មកដល់នេះទៅមកលូតអីវ៉ាន់ផ្លែតសិនអ្នកគ្នាមើលតែគាត់លេងភ្លើងអីចឹងណា Resources លើទៅ here. ក៏គ្មានលេខភ្លើង Want ភ្លើង it, មកស្លាប់មួយ thanks. គ្រាប់ហ្នឹងនេះឥឡូវគេពេញនិយមស្លាប់មួយគ្រាប់ហ្នឹងនេះហាកាភ្លើងស្អីគេមាញ់មួយគ្រាប់ចេញពីរហ្នឹងចេញពីរចេញ3ទេខ្ញុំអត់ដឹងដែរអ្នកគ្នាអាហ្នឹងឈឺមួយដែរណាហ្នឹងឈុតក្បាលទៅហើយអាយ៉ាកន្លែងនេះគឺខ្ញុំប៉ា enemy មួយអ្នកគ្នាប៉ា enemy មួយវៀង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 ដើម្បីទៅបាញ់គាត់អញ្ចឹងណាហើយកន្លែងនេះគ្នាយើងជិះឡានចូលអ្នកគ្នាហើយយ៉ាកន្លែងនេះដែរគឺខ្ញុំបាញ់មួយគ្រាប់ទៅណុកអ្នកគ្នាស៊ីពេគាត់ដែរ Triple ហើយក៏ kill. មក3ខៀលណានេះចេះត្រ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 េះទៅបើដោយសារយើងវាដើររក enemy ដែររកអត់ឃើញណានេះមិនអត់ទេខ្ញុំដើររក enemy ដែរខ្ញុំមិនកើបទេខ្ញុំព្យាយាមលេងដើម្បីឲ្យបានខៀលណានេះហើយវីដេអូនេះដែរគឺខ្ញុំលេងសบายសบายខ្ញុំរៀនធ្វើ YouTube នៅ channel ថ្មីនេះសកម្មអ្នកគ្នាជួយគ្រប់គ្រងគ្រាន់តែចុច subscribe និង like ម្នាក់មួយអត់អត់អស់អីអ្នកគ្នាគ្រាន់ជួយលើកទឹកចិត្តខ្ញុំណាអ្នកគ្នាកុំឲ្យខ្ញុំបាក់ទឹកចិត្តខ្ញុំចាប់បាក់ទឹកចិត្តណា ហើយកន្លែងណាគឺខ្ញុំរត់ចុះទៅក្រោមហ្នឹងជួប enemy ដែរអ្នកគ្នាកន្លែងហ្នឹងជួប enemy មួយដែរតែយើងបាញ់ទៅបានជាដែរអ្នកគ្នាទៅបាញ់អត់ចុះបាល់ទេខ្ញុំបាញ់ធម្មតាធម្មតាអ្នកគ្នាខ្ញុំព្យាយាមលេងដែរហើយហ្នឹងហើយនៅសល់តែ10នាក់អ្នកគ្នាគ្នាហើយតែបាន14 kill ទេណាអ្នកនេះជាមួយតិចទៀតមនុស្សឡើងមកកណោវិញអ្នកគ្នាជួយគ្នាលឿនមែនតើខ្ញុំលួចឲ្យបានធម្មតាកន្លែងនេះខ្ញុំគិតថាអើ Endless mission accepted. អស់ម្ដងនេះខ្ញុំរត់ឡើងទៅលើគ្នាខ្ញុំចាប់បើកអាស្អីទិញអាស្អីគេចាប់មនុស្សហ៎ជើងខ្ញុំឡើងទៅលើទៅហើយក៏ប៉ែ enemy បាញ់នៅគ្នាឈាមខ្ញុំប៊ីឡូមួយនៅគ្នាប៊ីប៊ីងាប់នៅគ្នាបាញ់នឹងបែកមួនៅគ្នាសាហាវមែនតើណាកំភ្លើងស្នប់អាកំភ្លើងស្អីគេពីរគ្រាប់នៅគ្នាអាហ្នឹងឈឺមែនតើអាហ្នឹងបាញ់ពីរគ្រាប់ទៅចង់ដាច់ទេនៅគ្នាវាទិញកំភ្លើងនឹងមកគឺពិបាកលេងពិបាកទុកវាថាតកអត់តាន់ទេគឺដាច់ទេនៅគ្នា ហើយកន្លែងនេះខ្ញុំបកតកព្យាយាមឡើងទៅលើដើម្បីទៅរកកន្លែងបាញ់ណាតគាត់យើងនៅក្នុងស្រួលនេះពិបាកលេងហើយយើងធ្វើការគេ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 បកកបត្រេះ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 ដល់លើទៅមានលបងទៅនេះគ្នាហើយកន្លែងនេះខ្ញុំធ្វើការលោទៅខ្ញុំទាញការការមកបាញ់អត់ទៅបាននេះឈុតក្បាលចូលបាញ់ដាក់មួយបែកក្បាលលោលយមែនតើអ្នកគ្នាស្រកកន្លែងណាគឺខ្ញុំបាញ់ទៅវាជះហើយអាប៉ែហ្នឹងវារត់ចូលដែរអ្នកគ្នាចូលក្បាលល្អមែនតើកន្លែងនេះ ឥឡូវយើងធ្វើការរត់ត្រ enemy ទៀតហើយអ្នកបាន5 kill ដែរគ្នាហើយមនុស្សនោះ10នាក់ដែរដែរគ្នាឃើញអត់ជួយគ្នាលឿនមែនទែនឥឡូវគឺពិបាកលេងហើយនេះសូមជួយញៀបតែមនុស្សនឹងមកកណោចង់ឲ្យយើងធ្វើការរត់ត្រេះត្រេះត្រេះទៅដើម្បីដល់រក enemy ទៀតដោយសារយើងសូមកាន់តែទូចដែរអ្នកគ្នាហើយខ្ញុំលេងទឹកដៃក៏មិនសូវខ្លាំងដែរអ្នកគ្នាបានអឺ team ខ្ញុំ support ដែរអ្នកគ្នាសារខ្ញុំលេងអត់សូវល្អណាអ្នកគ្នា ខាងលេងយូរអញ្ចឹងអធិស្ឋានផងបើសិនជាខ្ញុំនិយាយខុសឆ្គងអីណាសម្រាប់កន្លែងនេះដែរគឺខ្ញុំកាត់វានេះដោយសារវារក enemy អត់ឃើញអញ្ចឹងខ្ញុំកាត់វាមិននៅនេះកន្លែងនេះកន្លែងនេះគ្នាខ្ញុំទិញចាប់មួយខ្ញុំឃើញនៅក្នុង zone ខ្ញុំបាញ់ទៅគ្នាយើងបាញ់ណុកទៅអញ្ចឹងហើយយើងក៏រត់ថយមកវិញដើម្បីទៅរក enemy អាយ៉ាឃើញ enemy មួយខាងមុខនេះនេះអាលើសំអាលើពីរគ្រាប់នេះខ្ញុំបាញ់ហើយលយមួយនេះនេះកំភ្លើងនឹងលយខ្ញុំបាញ់ទៅ អាហ្នឹងមិនឡើង level ទេណានេះអាប់បាញ់បានខៀវច្រើនទៅឡើង level 3ហ្នឹងណាបាញ់ឈឺជាងមុនហ្នឹងហើយលឿនជាងមុនហើយខ្ញុំក៏គេគេឡើងមកលើភ្នំនេះដើម្បីរក enemy អា enemy នៅក្រោមមិញហ្នឹងខ្ញុំក៏គេគេឃើញបាញ់មកពីក្របងាប់ហ្នឹងគ្នាលយណាកំភ្លើងគឺលយមែនតើនេះកំភ្លើងចេញមកលយតែតកអត់តាន់គឺដួលហើយនេះហើយខ្ញុំក៏ចុះទៅមើលអីវ៉ាន់វាមានអីគេអញ្ចឹងណាអត់មានអីទេអញ្ចឹងខ្ញុំធ្វើការឡើងដល់ enemy ទៀត ភាសាសូនកាន់តែទូចដែរអ្នកគ្នាហើយអត់ឃើញ enemy ទេលឺសលេងហ្នឹងនេះខ្ញុំលឺសលេងមាញ់ silent ហ្នឹងតែខ្ញុំដើររកដែរកំពុងតែដើររកនេះ silent ជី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 តែតែនៅនៅណានេះនេះដឹងតែវាបាញ់មកពីក្រោមឬមកពីលើខ្ញុំដើររកអត់ឃើញអាក្រោមនេះខ្ញុំមើលដែរមើលអត់ឃើញនឹងមិនដឹងទៅណាអាលឺសលេងហើយអត់មានឃើញមនុស្សហ្នឹងពិបាកណាស់គ្នារត់រត់ក៏ក៏គ្នាខ្ញុំថាមាន enemy នៅខាងមុខមុខអញ្ចឹងខ្ញុំក៏រត់គេទៅមុខទៅអញ្ចឹងក៏ អាដល់រកមកគេគេកន្លោះនេះគេឡមានមនុស្សខាងនោះអីយើងពិបាកទប់យើងមានឡានមានអីបាំងអញ្ចឹងវាអត់ត្រូវយើងអញ្ចឹងណាខ្ញុំក៏រត់ទៅក្រោមគេគេគេដល់រកអត់ឃើញហ្នឹងហើយកន្លែងហ្នឹងខ្ញុំធ្វើការរត់ទៅរក enemy ខ្ញុំវិញដោយសារ enemy ខ្ញុំថាគ្នាខ្ញុំថាមានមួយ team ចូលនេះគ្នាខ្ញុំបាញ់ទៅមួយបើពីក៏ត្រូវក្របទៀតដាច់នេះគ្នាដាច់ team មកលយមែនតើនេះគ្នាបានស៊ីបានអ្នកឃាតដែរកន្លែងរួយវ៉ាន់ហ្នឹងហើយខ្ញុំដើររក enemy ទៀតនេះគ្នា ដោយសារឥឡូវនេះសល់តែ2នាក់ឯណាគ្នាខ្ញុំបាន7 kill ហើយចឹងខ្ញុំធ្វើការចូលទៅដើម្បីដើររកអឺ enemy បន្តទៀតចឹងណាហើយ Capturing the Chào defense tới. airdrop. ក៏ឃើញឃើញ enemy នៅខាងនោះអ្នកគ្នាចឹងធ្វើការកេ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 ទៅកុំឲ្យយើងចោះទៅត្រង់ខ្លាចឈុតក្បាលយើងចឹងណាយើងលេងទៅដើម្បីអឺយកឡងហ្នឹងណាពងរៀនលេងដែរហ្នឹងហើយហើយសង្ឃឹមថាអ្នកគ្នា Checklist ជួយខ្ញុំ mission accepted. subscribe like ឲ្យខ្ញុំម្នាក់មួយអ្នកគ្នាខ្ញុំព្យាយាមធ្វើវីដេអូឲ្យអ្នកគ្នាមួយថ្ងៃមួយមកអ្នកគ្នាខ្ញុំព្យាយាមណាហើយកន្លែងនេះខ្ញុំប៉ះអ្នកគ្នាប៉ះមួយ team ណាអ្នកគ្នាតែកន្លែងនេះអត់មាន team ឲ្យដាច់ team រៀងខ្លួនអ្នកគ្នាខ្ញុំក៏ចូលទៅចូលឈាមចូលអីវាបាញ់ឈឺមួយតែកំភ្លើងឥឡូវបាញ់ឈឺខ្ញុំក៏ចូលទៅនេះខ្ញុំប៉ះទៅបាញ់អត់ត្រូវគ្នាយើងបាញ់មកបាត់ហើយមានសម្រាប់ជួយខ្ញុំបាញ់ដាច់កុំឲ្យនេះតោះណាអ្នកគ្នាតែគ្នាក៏នៅខាងនេះអ្នកគ្នាខ្ញុំហក់ទៅបាញ់អត់ត្រូវណាបាញ់ច្រឡំផ្លត់ចូលក្បាលហ្នឹងនេះកន្លែងមានតែប៉ុណ្្នឹងអ្នកគ្នាហ្នឹងហើយវីដេអូមានតែប៉ុណ្្នឹងអ្នកគ្នាសង្ឃឹមថាអ្នកគ្នាជួយ subscribe និង like YouTube ខ្ញុំម្នាក់មួយផងដើម្បីកម្លាំងចិត្តខ្ញុំតទៅមុខទៀតអ្នកគ្នា